hãy đấy ban chia chân trong cướp rong Tây Văn nâng chân mình oi Tây Văn ai kể đi tì chân dương một đấng pi Pratica Provot saទាំងអស់គ្នាក្រោយបញ្ចប់សង្គ្រាមស៊ីវិលឆ្នាំ1949លោកម៉ាស៊ីតុងក៏បានឡើងធ្វើជាប្រធានាធិបតីលោកម៉ាស៊ីតុងក៏បានឡើងធ្វើជាប្រធានាធិបតីនៃប្រទេសចិនរីឯកោះតៃវ៉ាន់ក៏មានប្រធានាធិបតីមួយទៀតដែរអញ្ចឹងចាប់តាំងពីឆ្នាំ1949មកតៃវ៉ាន់គឺមានប្រធានាធិបតីមួយដោយខ្លួនឯងគឺដាច់ដោយឡែកពីចិនតែចិននៅតែនិយាយថាកោះតៃវ៉ាន់គឺជាផ្នែកមួយនៃប្រទេសចិនហើយបើសិនជាបាត់បង់កោះតៃវ៉ាន់គឺធ្វើឲ្យប៉ះពាល់ដល់នយោបាយនិងកេរ្តិ៍ឈ្មោះរបស់ប្រទេសជាតិទាំងមូលតែម្ដងហើយតៃវ៉ាន់ក៏ជាអ្នកផលិតឈីបសម្រាប់ computer smartphone រថយន្តនិងអាវុធយោធាទំនើបជាច្រើនហើយជាពិសេសឈីបដែលតៃវ៉ាន់ផលិតនោះគឺបានគ្រប់គ្រងទៅលើទីផ្សារពិភពលោកតែម្ដងដូច្នេះតៃវ៉ាន់គឺមានតម្លៃខ្លាំងណាស់សម្រាប់ប្រទេសចិនដែលមិនអាចបាត់បង់បានហើយម្យ៉ាងវិញទៀតតៃវ៉ាន់គឺសន្ធិដ្ឋនៅក្នុងកន្លែងដែលសំខាន់អាចគ្រប់គ្រងផ្លូវសមុទ្រនិងសន្តិសុខតំបន់ប្រសិនបើចិនគ្រប់គ្រងតៃវ៉ាន់បាននោះចិនអាចពង្រីកអំណាចយោធារបស់ខ្លួននៅតាមបណ្ដាកោះតៃវ៉ាន់បានទាំងមូលតែម្ដងហើយតៃវ៉ាន់ខ្លួនឯងពេលនេះក៏មានប្រជាធិបតេយ្យមានសេរីភាពក្នុងការនិយាយនិងមានសេរីភាពក្នុងការបោះឆ្នោតប្រជាជនភាគច្រើនមិនចង់ស្ថិតនៅក្រោមការគ្រប់គ្រងរបស់ប្រទេសចិននោះទេដោយសារប្រទេសចិនគឺជាប្រទេសដែលកុម្មុយនីសនេះហើយគឺជាមូលហេតុចម្បងដែលធ្វើឲ្យចិនចង់បានតៃវ៉ាន់និងគ្រប់គ្រងតៃវ៉ាន់ហើយក៏ជាបញ្ហាចម្បងនិងធំសម្រាប់ពិភពលោកផងដែរ